ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបេក្ខជនដែលមានបំណងការស្នើសុំទៅរួមវិទ្យាទាំងគ្រួសារឬក៏អ្នកដែលមានបំណងក្នុងការសិក្សាលម្អិតស្ដីអំពីកម្មវិធី EBSV ទាំង skill ទាំង unskill ដោយសារតែនៅថ្ងៃទី27ខាងមុខនេះគឺភ្នាក់ងាររបស់ខាងខ្ញុំយើងមានសិក្ខាសាលាពិសេសមួយស្ដីអំពីកម្មវិធី EBSV skill សម្រាប់ nurse ហើយនិង EBSV unskill នៅក្នុងថ្ងៃនេះគឺយើងមានអ្នកជំនាញរបស់យើងមកពីក្រៅប្រទេសគឺលោក Ryan ដែលគាត់ជាមេធាវីផ្នែកអន្តោប្រវេសន៍និងជានាយកប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកហើយតកតងជាមួយអត្ថប្រយោជន៍នៃការចូលរួមសិក្ខាសាលារបស់យើងគឺអ្នកទាំងអស់គ្នាទទួលបានអត្ថប្រយោជន៍សំខាន់សំខាន់ជាច្រើនទីមួយតកតងជាមួយនឹងការយល់ដឹងលម្អិតដែលអំពីកម្មវិធី BSV ទាំងលក្ខខណ្ឌទាំងដំណើរការក៏ដូចជាប្រភេទនយោជកដែលអ្នកនរអាចស្នើសុំទៅបានទី2គឺអត្ថប្រយោជន៍នៃកម្មវិធី BSV ហ្នឹងហើយតកតងជាមួយទី3គឺអ្នកទាំងអស់គ្នាមានឱកាសក្នុងការជជែកសួរនាំដោយផ្ទាល់ជាមួយអ្នកជំនាញរបស់យើងតែម្ដងអញ្ចឹងដើម្បីកុំឲ្យឱកាសដ៏ល្អនេះកន្លងហួសអ្នកទាំងអស់គ្នាអាចចុះឈ្មោះចូលរួមសិក្ខាសាលារបស់យើងបានចំពោះការចូលរួមគឺមិនមានការបង់ប្រាក់ទេហើយចំពោះម៉ោងនៃសិក្ខាសាលារបស់យើងគឺធ្វើនៅម៉ោង1:30នាទីដល់ម៉ោង3:30នាទីរសៀលចំពោះទីតាំងគឺយើងធ្វើនៅក្រុមហ៊ុនដោយផ្ទាល់តែម្ដងអញ្ចឹងសម្រាប់ការចុះឈ្មោះចូលរួមអ្នកទាំងគ្នាអាចចូល link ខាងក្រោមបានឬក៏អ្នកទាំងគ្នាអាចផ្ដល់លេខទៅក្រុមមកខាងខ្ញុំចាំខាងខ្ញុំអាចតាក់ទងទៅដើម្បីសួរនាំក៏ដូចជាចុះឈ្មោះជូនតែម្ដងអញ្ចឹងដើម្បីកុំឲ្យពេលវេលាដ៏ល្អនេះក៏លហួសអ្នកទាំងនេះអាចចុះឈ្មោះចូលបានហើយសង្ឃឹមថាជួបគ្នានៅថ្ងៃទី27នៅថ្ងៃសៅរ៍សូមអរគុណ។